ាបន្តខ្ញុំបាទក៏សូមគោរពជូនវត្តមានកីឡាករមកពីប្រទេសវៀតណាមលោកស្រីនិកញ្ញាចិត្តមេត្រីសូមស្វាគមន៍វត្តមានកីឡាករខេបានធឺបាន Thank you.